ហើយមេជាក់ជាក់ហ្នឹងហើយអេមីលសិនកាហើយអាយុកាតិចយកហើយកាហើយបាទសួស្តីបងប្អូនអានឹងឃ្លៀងហើយយើងមានងាវឥឡូវទៅបានញ៉ាំនៅផ្ទះហ្មងឡើងមកគេអត់បានទៅក្រាស់ហើយបាននៅផ្ទះអែមែនតើហ្នឹងទៅភ្លើងឆេះទៅក្រោមយើងអែមគេអាំងគេទេប៉ុន្តែយើងដាក់ទ្របវាពីរជាន់អញ្ចឹងវាដល់កម្មគូកម្មគូឲ្យយកអ្នកមួយចាក់មកThank you.